បន្ទាប់មកយើងដាក់បន្លែឲ្យវាចូលជាតិគ្នាជាមួយគ្រឿងសិនបងប្អូនរួចនេះខ្ញុំនឹងដាក់ទឹកខ្ញុំមិនដឹងថាបងប្អូនស្លរបៀបម៉េចទេប៉ុន្តែខ្ញុំស្លរបៀបខ្ញុំបងប្អូនស្លរបៀបបងប្អូនចឹងគ្រួសារតែងតែហូបគ្នាហើយអង្ករនេះខ្ញុំតតាចាក់ទឹកខ្ញុំដាក់ដើម្បីឲ្យអង្ករនេះវាឆាប់រីកដែរទេrồi dùng cropឲ្យវាចូលជាតិគ្នាសិនណាបងឥឡូវនេះវារៀងចូលជាតិគ្នាតិចហើយអញ្ចឹងខ្ញុំដាក់ទឹកឥឡូវខ្ញុំដាក់កំពឹសសាច់ជ្រូកហើយបងប្អូននិយាយកំពឹសម្ដងពួកវាណាខោបែបហ្នឹងดูมันเข้ากันนะของเขาเลยสำหรับการสอบเล่นแต่กระดานยกสร้างวัตถุดิบในของคุณนั่นคือการเป็นที่ความเป็นงานไทยที่เป็นเรื่องการกระดานยกรับทั้งหมดสองของคนเป็นไรก็รับโดยมูลนิธิឥឡូវនេះខ្ញុំបានដាក់ស្លឹកផ្ទីបងប្អូនដាក់បន្លែខៀវខ្លះព្រោះថាសម្លកកូរត្រូវការបន្លែគ្រប់មុខច្រើនអញ្ចឹងសម្លរបស់ខ្ញុំឥឡូវនេះរួចរាល់ហើយបងប្អូនហើយនាងខ្ញុំសូមអរគុណបងប្អូន